មានប៉ុនឯងនឹងអញនេះគេហៅថាអ្នកសម្រែអាចរំដោះជាតិទាំងមូលពីខ្ញុំបារាំងបានទេ គ្នានិយាយនេះមិនមែនគ្នាចង់សោយរីកទេព្រោះស្ដេចផែនដីយើងសពថ្ងៃនេះក៏នៅតែបារាំងត្រួតត្រាពីលើដែរបើសិនជាគ្នាឬក៏ឯងបានធ្វើជាស្ដេចមែននោះក៏គិតមិនរួចពីបារាំងត្រួតដែរ បើឯងយល់អញ្ចឹងទៅហើយខំនិយាយពីរឿងរេសេដងបារាំងធ្វើបានពួកយើងធ្វើអីទៀតនាំតែរួយមកទេសំបីអាស្ដេចផងនៅមិនហ៊ានក្អកជាមួយលោកបារាំងសេះចុះតម្រាំមនុស្សសម្រែធនយ៉ាងពួកយើងនេះឲ្យអញធ្វើមិនទៅហឹមស៊ូទ្រាំតាមកម្មជាតិយើងទៅ ឯងកុំគិតដល់ម្លឹងពេកនាំតែសន្កំណត់ទេណែសម្លាញ់បើការងារណាហួសសមត្ថភាពធ្វើមិនបានក៏នៅមានការងារខ្លះដែលយើងអាចធ្វើបានដែរមែនទេ ឯងនិយាយទៅមើលការងារស្អី គ្នាចង់សម្លាប់រេស៊ីដង់បាត់នេះឲ្យបានគ្នាយល់ថាបើយើងសម្លាប់បារាំងនោះបានគឺចាត់ទុកថាជាជោគជ័យមួយដ៏ធំណាស់សម្រាប់ប្រជារាស្ត្រនៅកំពង់ឆ្នាំងយើងព្រោះអ្នកណាក៏លឺតែធ្ងោនៅអំណាចផ្ដាច់ការរបស់បារាំងនោះដែរ ពួកម៉ាឯងនិយាយអញ្ចឹងក៏ល្អដែរចិត្តឯងដូចចិត្តអញតែអញកុំភ្លេចថាភ្នែកបារាំងច្រើនដូចភ្នែកមនុស្សបើយើងសម្លាប់គេរួចយើងរត់គេចទៅណាក៏មិនរួចដែរទីបំផុតគេសម្លាប់យើងវិញក៏ដែរ ត្រូវហើយប៉ុន្តែបើសាវតាខ្មែរមិនកាន់ជើងបារាំងទេគួរទុកឈ្មោះយើងទាំងពីរនាក់ឲ្យកូនខ្មែរចំនួនក្រោយបានស្គាល់ផងបើឯងខ្លាចស្លាប់គ្នាឈប់និយាយហើយ ឯងនិយាយទៅទៅពួកម៉ាឯងស្វឹងទឹកថ្នោតទេដឹងបើឯងស្វឹងគ្នាឈប់ស្រាប់ហើយ គ្រឿងសវឹងគ្រាន់តែបន្ធូរទុករួចម្ដងម្កាលប៉ុណ្ណោះពាក្យដែលយើងនិយាយគ្នាមិញនេះមិនមែនសវឹងទេឯងកុំយល់ខុសឲ្យសោះ អញ្ចឹងឯងមានវិធីអីសម្រាប់អាបារាំងនោះបាន ដំបូងយើងត្រូវដើរប្រមូលបាក់ពួកឲ្យបានច្រើនសិនហើយយើងនាំគ្នាទៅសម្រាប់អាបារាំងនោះនៅពេលដែលវាដើរទៅទៀបពន្ធដារនៅតាមឃុំ សម្រាប់អញ្ចឹងចុះគ្នាយល់ស្របតាមឯងទាំងស្រុងអេទៅផ្សារកុំភ្លេចទិញព្រីកាផងណា ចាអ្នកចាប់ខ្ញុំទិញផ្ញើបងសវណ្ណបងបត់នាំគ្នាទៅណាបានណានឹង ខ្ញុំទៅផ្សារណាតន់រួចចុះតន់បានអីទូនឹង យកស្ករទៅលក់នឹងណាហើយចាប់បងបត់និងបងសវណ្ណទៅកំពង់ឆ្នាំងធ្វើអីអត់មានកាត់ផងមិនខ្លាចប៉ូលីសឆាយឆេទេ ខ្ញុំនិងសវណ្ណទៅផ្សារកំពង់ឆ្នាំងឮថាប៉ូលីសឆាយការដែរប៉ុន្តែចាំបាច់ត្រូវតែយកឆ្នាំងទៅលក់ដើម្បីយកប្រាក់មកបង់ពន្ធ ពិតមែនទេអញ្ចឹងជួយត្រេកអរផងតែកុំភ្លេចពេលទៅដល់កំពង់ឆ្នាំងត្រឡប់មកវិញកុំភ្លេចទិញដង្កៀបមួយផ្ញើខ្ញុំផងណា ផ្ដាំខ្ញុំឬក៏ផ្ដាំសវណ្ណ អ្នកទាំងពីរអ្នកណាក៏បានដែរ ប៉ុន្តែខ្ញុំគ្មាន អមិនអីទេត្រឹមតែដង្កៀបមួយខ្ញុំអាចរកបានចាំខ្ញុំទិញយកមកផ្ញើប៉ុន្តែកុំភ្លេចអាចអាចមើលប្រពន្ធកូនខ្ញុំផងណា កុំព្រួយខ្ញុំនឹងឧស្សាហ៍ទៅលេងនឹងគាត់នេះយកស្ករម្នាក់មួយស្រាក់ទៅហូបតាមផ្លូវទេនេះតើយើង ណែតោះ បុតអាតាផ្លានោះគេចង់ថាម៉េច មិនក៏មិនមើលអស គ្មានទេគេគ្រាន់តែគូរូបរទេះគ្មានសរសេរអក្សរទេ បើអញ្ចឹងជាសញ្ញាឲ្យយើងចោតរទេះហើយ ប្រយ៉ាងគេពិន័យណា មិនអីទេ នេះបុតមើលនោះអ្នកពាក់មួកសនោះដូចជាប៉ូលីសមែនទេ មែនហើយយើងក៏ខ្លាចដកកាតឲ្យគេទៅច្បាស់ជាគេមកឆែកកាតហើយ កាតកាតមកពីក្រាំងនេះ បាទ មិនបានជាមិនបបខ្លួន បាទព្រោះមិនទាន់មានលុយ បើគ្មានលុយ មិនក៏មានរបស់ទៅនេះលក់ របស់ទាំងអស់នេះមិនមែនខ្ញុំទិញផ្ដាច់មុខទេគឺអ្នកស្រុកក្រាំងលាវផ្ញើឲ្យយកមកលក់ដើម្បីយកលុយទៅបង់ពន្ធ ល្អចេះរកលុយទៅបង់ពន្ធអញ្ចឹងល្អហើយ ឃើញទេមិនតាន់ទាំងជួបបារោផងក៏មកឆែកកាតយើងទាំងព្រឹកទៅហើយ បើសិនជាគ្មានកាតវិញគេត្របាក់លេបទាំងអស់ហើយបុតឯងចាំមើលណាមិនយូរទេច្បាស់ជាមានម្នាក់ទៀតមកជាមិនខាន ចុះវាមកធ្វើអីទៀត មកទៀតថ្លៃភាស៊ីហ្នឹងណា លក់មិនតាន់ដាច់ផងមិនក៏មកទៀតភាស៊ី ឬលក់ដាច់ឬក៏មិនដាច់នោះគេមិនគិតទេឲ្យតែយើងដាក់របស់លក់ណាគេត្រូវតែមកយកភាស៊ីអញ្ចឹងហើយ ភាស៊ី បុនប៉ូលីសមកទៀតហើយនោះ ម្ដងនេះពិតជាមានបញ្ហាហើយស្បានគេចង់ឆែករកអីទៀត ខ្ញុំមិនដឹងដែរ ហា លោកតើនេះជាกระดาษអី មិនដឹកកំហុសរបស់ខ្លួនទេ កំហុសស្អីទៅ មិនមិនមើលទៅ មើលមិនយល់បានជាខ្ញុំសួរ